Hello អ្នកទាំងអស់គ្នាឥឡូវខ្ញុំកំពុងតែស្ថិតនៅលើឆ្នេរអូត្រេសនៅទឹកដីខេត្តកំពង់សោមខេត្តកំពង់សោមខេត្តស័យអនុខ្ញុំត្រូវគេនៅនឹងមួយយប់នៅយប់ហ្នឹងយើងនឹងមានកម្មវិធីញ៉ាំអាហារជុំគ្នាក៏ដូចជាច្រៀងលេងនៅមាត់សមុទ្រហ្នឹងមកបណ្ដាថាស្គោះជាងគេមកបណ្ដាថាបានស្គោះជាងគេហើយស្អាតជាងគេមានអត់ថាមកលើនេះទេសភាពក៏ដូចជាបរិស្ថានមានអត់ថាស្អាតជាងមុនអាចេខ្ញុំអត់មានសក់វែងខ្ចីបងឯងបណ្ដាក៏ប្រាប់ដែរបងឯងដឹងហើយឥឡូវខ្ញុំកំពុងរៀបចំចេញដំណើរទៅកន្លែងបឋមតောင်းស្បៃអញ្ចឹងខ្ញុំដើរពីឆ្នេរអូត្រេសហ្នឹងទៅដើរដោយថ្មើរជើងពីនេះទៅវាឆ្ងាយគួរសមដែរអញ្ចឹងខ្ញុំងើបតាំងពីម៉ោង4ម៉េះហើយឥឡូវខ្ញុំនៅចាំបងណារ៉ាត់សិនឥឡូវហ្នឹងម៉ោង4កន្លះហើយខ្ញុំត្រូវដើរទៅជាមួយគាត់ដើរទៅចាំថតថ្ងៃហើយនៅកន្លែងហ្នឹងណាអញ្ចឹងអូខេខ្ញុំចាំគាត់សិនណាយអ្នកទាំងគ្នាឥឡូវគាត់បានមកដល់ហើយ Hello Helloតោះនឹងហើយអ្នកទាំងគ្នាឃើញអត់ផ្លូវស្ងាត់ជ្រាបម៉ោងទៅ4កន្លះហើយអត់ទាន់មានមនុស្សទេចង់តាមផ្លូវនេះស្ងាត់មែនតើមានតែគ្នាខ្ញុំ3នាក់ដែលធ្វើដំណើរទៅថ្មើរជើងទៅកន្លែងបឋមតောင်းស្បៃហ្នឹងអេដល់ហើយខ្មែរធ្វើបានយ៉ានឹងហើយអ្នកទាំងគ្នាឥឡូវយើងបានដើរមកដល់ខ្មែរធ្វើបានហើយហើយនៅតែបន្តិចទៀតទេដល់កន្លែងបឋមតောင်းស្បៃហើយហត់មែនតើមកញើសហើយអ្នកទាំងគ្នា Hello បង Hello Hello យ៉ាអ្នកហៅដល់លេលើយនឹងហើយអ្នកទាំងគ្នាទីមផុតឥឡូវយើងបានមកដល់ហើយអូខេតោះឥឡូវខ្ញុំរៀបចំរកកន្លែងថតសិនតោះមកម៉េចដល់លេងម៉េចស្អុយម៉េចស្អុយអឺចាប់បានហើយមើលឡើងញើសជោគមិនមានអារម្មណ៍មិនដែរខំក្រោពីព្រលឹមដាក់ម៉ោងរោហើយដើរមកឆ្ងាយទៀតតែឥឡូវមកដល់ថតអត់បានដែរមានអារម្មណ៍ស្ដាយដេកស្ដាយដេកឥឡូវសាតូបហើយមេឃអត់អំណោយផលពពកច្រើនពេកពេលថ្ងៃរះទៅវាបាំងអញ្ចឹងថតអត់ស្អាតទេអូខេឥឡូវខ្ញុំនឹងដើរទៅកន្លែងវងមូលហ្នឹងហ្មងទៅកន្លែងហើយបឋមទៅថតលេងនៅហ្នឹងហ្មងតើឡើយណាហានការលាយដូចអំបិលត្រូវទឹកដូចវិជ័យត្រូវស្ករបាយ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 ពូបាយបាយ